សហគមន៍ភូមិវត្តបូនឹងក្លាយជាកោដៅទេសចរដ៏ទាក់ទាញសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្ត Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពគម្រោងសហគមន៍ភូមិវត្តបូនឹងក្លាយជាកោដៅទេសចរថ្មីមួយទៀតបន្ទាប់ពីតំបន់ទេសចរមានសក្តានុពលស្រាប់ដូចជាតំបន់ប្រាសាទតំបន់បឹងទន្លេសាបតំបន់ផាប់ស្ទ្រីតដើម្បីបង្កើតភាពទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាក៏ដូចជាស្នាក់នៅសហគមន៍ភូមិវត្តបូនេះដោយអាជ្ញាធរខេត្តសៀមរាបរំពឹងថាភូមិវត្តបូដែលមានទីតាំងស្ថិតក្នុងសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបនឹងក្លាយជាតំបន់ទេសចរដែលពោពេញដោយបរិស្ថានបៃតងនិងរំលេចទៅដោយវប្បធម៌ចម្រុះនានាលោកយុនលីណេអភិបាលរងខេត្តសៀមរាបធ្លាប់បានមានប្រសាសន៍ថាភូមិវត្តបូទាំងមូលបានជាប់ចំណាត់ថ្នាក់លេខ3ក្នុងបញ្ជីចំណាត់ថ្នាក់ទីតាំងដ៏សែនមនោរម្យទាំង51នៅលើពិភពលោកដោយគេហទំព័រទេសចរ Time On ដ៏ល្បីល្បាញរបស់ប្រទេសអង់គ្លេសប្រចាំឆ្នាំ2022ដោយសារតែភាពសម្បូរបែបទាំងការរស់នៅបណ្ដុំអាជីវកម្មខ្មែរបរទេសសាលារៀនវត្តអារាមរដ្ឋបាលខេត្តក្រោមកិច្ចសហការរបស់ GIZ និងប្រតិបត្តិការទេសចរអាជីវករបានសម្រេចបង្កើតគម្រោងសហគមន៍ភូមិវត្តបូថ្មីនេះឡើងដោយជ្រើសយកកំណាត់ផ្លូវលេខ26សម្រាប់ជាគម្រោងសាក់លបងដែលផ្ដោតសំខាន់លើបរិស្ថានបៃតងសុខសុវត្ថិភាពនិងមិនឲ្យមានការរំខានដោយសំឡេងជាពិសេសត្រូវរក្សាឲ្យបាននូវតម្លៃវប្បធម៌និងប្រពៃណីដែលមានស្រាប់ដើម្បីទាក់ទាញទេសចរជាតិនិងអន្តរជាតិមកទស្សនាកំសាន្តក៏ដូចជាស្នាក់នៅក្នុងខេត្តសៀមរាបគូបញ្ជាក់ផងដែរថាមូលហេតុដែលរដ្ឋបាលខេត្តបានសម្រេចដាក់ឈ្មោះជាសហគមន៍ភូមិវត្តបូដោយសារអ្វីៗទាំងអស់មិនថាបរិវេណផ្ទះខាងមុខផ្ទះឬហាងអាជីវកម្មគឺពលរដ្ឋរស់នៅសងខាងផ្លូវជាម្ចាស់ក្នុងន័យលើកទឹកចិត្តនៅភាពជាម្ចាស់របស់ពួកគាត់នៅទីកន្លែងនីមួយនីមួយដែលពួកគាត់ចូលរួមបង្កើតឲ្យក្លាយជាសហគមន៍បន្ថែមពីនេះរដ្ឋបាលខេត្តបានជួយសម្របសម្រួលរៀបចំសណ្ដាប់ធ្នាប់និងដាំដើមឈើបន្ថែមដើម្បីបង្កើតទេសភាពបៃតងឲ្យក្លាយជាសហគមន៍ដែលទាក់ចិត្តទេសចរឲ្យចង់ចូលមកកំសាន្តមិនចំណាយផងដែរ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព